បាទដើរព្រៃរិស្សីទៀតហើយពុកម៉ែបងប្អូនក្បែរបលាយទឹកទឹកដីខេត្តព្រះវិហារបាទលោកណែនាំបងប្អូនមកទស្សនារិស្សីភ្លោះមកដើមបាទជួភ្លោះមកដើមមានរាងខ្ពស់បន្តិចចង់កាប់យកមកដើមអីពិបាកបន្តិចវាខ្ពស់ពេកអាស័យខ្ចីល្មមតែខ្ពស់ពេងបើយើងកោះគល់ហើយយើងកាប់ទៅដល់លើទៀតវាឡើងចូល3ម៉ែត្រតែចឹងកើតទេខ្ពស់ពេងបើធ្វើ1ម៉ែត្រកន្លះ2ម៉ែត្រអីល្មមកោះយកមកដាំឆ្លោះគេប្រើខាងស្នែមហានិយមបងប្អូនស្នែទូទៅម៉ែយើងជឿជាក់នឹងស្រឡាញ់តាមវិយោមហើយបាទរិស្សីភ្លុកអីគុំនេះមានណប់មានអីច្រើនដែរណប់ដាច់ចុងណប់អីហ្នឹងហើយជួបណប់ដើមមួយដែរខ្ពស់តែអន់សម្រស់បន្តិចបាទដូចថាចុងវាអត់សូវស្អាតក្បែរមាត់ទឹកល្អត្រជាក់បាទរិស្សីល្អវាមានទឹកមានអីគ្រប់គ្រាន់ណាបាទទេបងប្អូនតែមិនចេះរោទៅចេះតែជួបទៅបើថាពីមុនអាឫស្សីភ្លួខ្ញុំដើរឃើញទេនៅក្បែរក្មេងតែជុំកន្លងជុំអីតូចតូចហ្នឹងដើរចាប់អារម្មណ៍ដល់ចេះរោចេះតែឃើញនេះនោះអីអញ្ចឹងសពបែបយ៉ាងនេះណប់ណប់វាដាច់ដាច់ចុងអញ្ចឹងអត់ល្អដែរអត់យល់ទេនេះខ្ពស់នេះបានល្អនេះតែអន់ចុងបន្តិចប៉ុន្តែល្អដល់ហើយនឹងអញ្ចឹងមែនប៉ុណ្ណឹងទេអរគុណបងប្អូន